គ្នាសាជាថ្មីទៅហើយក្នុង Channel Knowledge Education Cambodian សាជាថ្មីអញ្ចឹងថ្ងៃនេះយើងនឹងបន្តមេរៀនរបស់យើងទៀតតកតងទៅនឹង VBA-IF ដែលមេរៀនមុនខ្ញុំបានធ្វើការបង្ហាញអ្នកនរគ្នានៃការប្រើប្រាស់លក្ខខណ្ឌ A ជាដើមអញ្ចឹងថ្ងៃនេះយើងនឹងបន្តនៅលើចំណុចនឹងដដែល and if and ជាដើមណាអញ្ចឹងទីទៀតយើងទៅកាន់ម៉ាស៊ីនកុំព្យូទ័រថាវិធីសាស្ត្រក្នុងការសរសេររបស់គេហើយ if នៅក្នុង VBA គេសរសេរយ៉ាងម៉េចដោយលក្ខខណ្ឌយ៉ាងណាណាទីទៀតយើងនឹងជួបគ្នាក្នុងម៉ាស៊ីនតែមុននៅទៅកាន់ម៉ាស៊ីនខ្ញុំសង្ឃឹមថាអ្នកដែលបានឃើញវីដេអូនេះឬក៏ចង់បន្តនៅការតាមដាននៅវីដេអូទាំងតកតនឹងការបង្រៀនជាស្រ័យតកតនឹងការបង្រៀននិងការចែករំលែកដឹងតកតនឹងការសរសេរ program network អីទាំងហ្នឹងកុំភ្លេចជួយ subscribe នៅ channel របស់ខ្ញុំបាទឈ្មោះថា Knowledge Education Cambodia និង channel Naro KA Official ក៏ដូចជា page បង្រៀនផ្នែកកុំព្យូទ័រផងដែរជួយ like ជួយម្នាក់មួយផងអរគុណច្រើនតោះឥឡូវយើងទៅកាន់ម៉ាស៊ីនតែម្ដងកុំឲ្យខាតពេលយូរតកតទៅនឹង VBA-IF វិញម្ដងឥឡូវយើងបានមកកាន់ម៉ាស៊ីនណាអញ្ចឹងប្រហែលជាអ្នកគ្នាបានឃើញឬក៏បានស្ដាប់ឬក៏បានអីហើយតម្រាំទាំងអស់គ្នាមកដល់ចំណុចនេះថាវីដេអូមួយនេះខ្ញុំនឹងធ្វើការចែករំលែកអីបន្តទៀតណាអញ្ចឹងវីដេអូនេះគឺយើងនឹងបន្តមេរៀនរបស់យើងដែលតាក់ទងទៅនឹងមេរៀន VBA-IF បន្តទៀតដែលមេរៀនមុនខ្ញុំបានធ្វើការបង្ហាញនៃការសរសេរកូដតាក់ទងនឹងការប្រើប្រាស់ E នៅក្នុង Access ក្នុងការអញ្ចឹងថ្ងៃនេះយើងនឹងបន្តពីការប្រើ if នឹងដដែលគ្រាន់តែមាន if មាន le តើគេសរសេរយ៉ាងម៉េចដាក់លក្ខខណ្ឌយ៉ាងម៉េចជាងការប្រើប្រាស់និមិត្តសញ្ញាធំជាងតិចតួចជាងអីហ្នឹងគឺទីខ្ញុំនឹងធ្វើការបង្ហាញគ្រាន់ថាមុននឹងធ្វើការបង្ហាញឬក៏មុននឹងការចែករំលែកដល់គ្នានោះខ្ញុំសង្ឃឹមថាអ្នកដែលបានឃើញនៅ channel របស់ខ្ញុំហើយដែលមិនទាន់ពេញបាន subscribe បានថាមិនទាន់បានធ្វើការ subscribe ទេអូខេកុំភ្លេចជួយ subscribe នៅ channel របស់ខ្ញុំបាទឈ្មោះថា Knowledge Education Cambodia ហើយបើករូបកណ្ដឹងផងដើម្បីនៅពេលដែលខ្ញុំបានបង្ហោះមេរៀនថ្មីទៅអ្នកនរគ្នានឹងបានទទួលមុនគេបន្តនឹងការសិក្សាឬក៏បន្តនឹងការតាមដានមេរៀនដែលអ្នកនរគ្នាចូលចិត្តអូខេតោះឥឡូវក៏មិនខាតពេលយូរអញ្ចឹងយើងនឹងនិយាយគ្នាបន្តទៀតតាក់ទងទៅនឹងការប្រើប្រាស់ if ដែលមេរៀនមុនក៏ខ្ញុំបាននិយាយតាក់ទងនឹងការប្រើប្រាស់ if ដែរបើសិនជាអ្នកគ្នាអត់ទាន់បានមើលមេរៀនមុនទេអាចទៅមើលមេរៀនមុនទៅហើយអាចត្រឡប់មកមើលមេរៀននេះបន្តទៀតណាអូខេតោះឥឡូវយើងក៏លេខមើលឥឡូវខ្ញុំបានគូ form ពូនតងមួយលក្ខណៈជា basic សិននេះណាលក្ខណៈ VBA-IF ក៏នៅតែលក្ខណៈ basic យើងអត់ទាន់ចាប់ដើមសរសេរជាលក្ខណៈ project ឬអីទេខ្ញុំទីមចង់ឲ្យអ្នកគ្នាយល់ពីការប្រើប្រាស់ if ប្រើប្រាស់អីវាទម្រង់នៃការសរសេរឲ្យច្បាស់ច្រើនហើយយើងនឹងចាប់ដើមសរសេរតាក់ទងទៅនឹងបញ្ហាហ្នឹងអូខេអញ្ចឹងតោះឥឡូវយើងមើលនេះយើងមើលអ្វីដែលខ្ញុំបានធ្វើនេះគោលបំណងរបស់ខ្ញុំគឺនៅពេលដែលគាត់បញ្ចូលបន្ទុកមានន័យថានៅពេលដែលគាត់បញ្ចូលបន្ទុកអញ្ចឹងទៅគាត់ចុច result អញ្ចឹងទៅវានឹងប្រាប់ថាតើបន្ទុកដែលយើងបញ្ចូលហ្នឹងបាននីតិអីបើសិនជាតិចជាង5បាននីតិ F អញ្ចឹងទៅបានធំជាង5បាននីតិ E អញ្ចឹងទៅរហូតទៅដល់នីតិ A អញ្ចឹងគេទៅសេយ៉ាងម៉េចតោះទៅតាមដានទាំងអស់គ្នាខ្ញុំបានដាក់ឈ្មោះដៃរួចរាល់ហើយរឿងដាក់ឈ្មោះខ្ញុំមកចង់បង្ហាញទៀតដោយសារខ្ញុំគិតថាអ្នកនរគ្នានឹងអាចធ្វើបានណាគ្រាន់តែកែឈ្មោះកែអីណាអូខេយើងគ្រាន់តែចូលទៅ click ទៅលើពាក្យថា result ខ្ញុំ click ទៅយកពាក្យថា A1 នៅក្នុង A1 ខ្ញុំយកពាក្យថា on click ណាហើយខ្ញុំចុចលើសញ្ញាចុចត្រេក3នេះដែលមេរៀនមុនខ្ញុំប្រើពាក្យថា check អញ្ចឹងខ្ញុំអត់បានដូរឈ្មោះទេនៅត្រង់កន្លែងហ្នឹងអូខេអញ្ចឹងយើងដាក់ if ហ្នឹងជាប់ Unicode អូខេប្រសិនជាយើងនៅថាប្រសិនជាបន្ទុកនឹងតិចជាង5ចឹងបានថាឲ្យគាត់ធ្លាក់បោះ message មួយជូនទៅដល់អ្នកប្រើប្រាស់ assistant របស់យើងឬក៏ user ដែលប្រើប្រាស់ប្រព័ន្ធរបស់យើងហ្នឹងអញ្ចឹងខ្ញុំថា TAT ដែលខ្ញុំបានតាំងឈ្មោះហើយអាយ៉ា TAT អញ្ចឹងបាទឬក៏យើងអាចករណីខ្លះយើងអត់ផ្លេចឈ្មោះយើងអាចប្រើពាក្យថា me បាទអញ្ចឹងចុចយកមកអ្វីដែលមាននៅក្នុង form មួយហ្នឹង
គឺវាបង្ហាញមកតអស់អញ្ចឹងខ្ញុំមានអីខ្លះ TT value អូខេបើសិនជាបន្ទុកនោះអាយ៉ាសំទោសខ្ញុំឆ្លង enter តិចនេះជាសញ្ញាទូជាងណាសញ្ញាទូជាងមេតាបើសិនជាបន្ទុកនោះតិចជាង5អូខេយើងប្រើពាក្យថា then ជាបើសិនជាបន្ទុកនោះតិចជាង5គឺឲ្យគាត់បោះ message មួយជូនដំណឹងទៅថាបន្ទុកនោះគឺលទ្ធផលដែលគាត់ទទួលបាននោះគឺធ្លាក់អញ្ចឹងខ្ញុំដាក់ថា MSG បុកណាសម្រាប់access គេប្រើពាក្យថា MSG បុកគឺប្រើសម្រាប់ធ្វើការបោះ message អញ្ចឹងយើងអាចសរសេរមកបាទយើងថា result បាននីតិ A សំទោសនីតិ F បាទធ្លាក់អូខេណាបន្តមកទៀតយើងចង់បន្តលក្ខខណ្ឌបើសិនជាបន្ទុកនោះធំជាង5ឬក៏តិចជាង6បានន័យថាធំជាង5តិចជាង6ឬក៏ធំជាង5ឬក៏ស្មើ5ហើយតិចជាងឬក៏ស្មើ6បានន័យទេ E អញ្ចឹងទៅអញ្ចឹងយើងអាចប្រើ and if អូខេ me.tt ធំជាងឬស្មើ5និងតិចជាង me.tt value ទូជាងឬស្មើ6ចឹងចុះ then ដាក់ឲ្យគាត់បង្ហាញ message មួយថាគាត់បាននីតិ result បាននីតិ E បន្តមកទៀតយើងសរសេរលក្ខខណ្ឌនឹងដដែលរហូតទៅដល់ចប់យើងមាននីតិឲ្យខ្លះយើងអាចធ្វើការសរសេរដូចគ្នាអញ្ចឹងណា me.tt value បាទធំជាង6វិញបាទធំជាង6 and me.tt value តិចជាងឬស្មើ7បាទ then អញ្ចឹងបោះ message ដដែលទាំងមក result បាននេះទេD អញ្ចឹងទៅអញ្ចឹងមានអីទៀតយើងទៅសេរហូតទៅដល់ចប់ហ្នឹងដូចយើងអញ្ចឹងខ្ញុំធ្វើការ copy តែម្ដងទៅកុំឲ្យខាតពេលយូរអញ្ចឹងយើងធ្វើការ copy វាមកគ្រាន់តែដូរនេះទៅជា7នេះទៅជា8អូខេបោះ message យើង copy វាដាក់ចូលទៅក្នុង plot នេះយើងគ្រាន់តែកែនីតិវាមកនីតិ B អូខេដល់កន្លែងនេះយើងបញ្ចប់លក្ខខណ្ឌ B ឲ្យចូល A តែម្ដងអញ្ចឹងយើងដាក់ថា and បាទ message តែម្ដងគឺយើងបានថា result បាននីតិ A បន្ទាប់អស់លក្ខខណ្ឌយើងបញ្ចប់យើងដាក់ and if ជាការស្រេចណាអញ្ចឹងការប្រើប្រាស់ if និង and ខ្ញុំសង្ឃឹមថាអ្នកនរគ្នានឹងយល់តែបើសិនជាអត់យល់អូខេអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំហើយខ្ញុំនឹងធ្វើការបកស្រាយនៅវីដេអូក្រោយទៀតណាអូខេឥឡូវយើងសូមបិទឲ្យតើឲ្យអ្នកគ្នាមើលតោះឥឡូវយើងធ្វើការតេស្តអញ្ចឹងខ្ញុំបញ្ចូលបន្ទុកនេះ4អញ្ចឹងខ្ញុំចុច result ទៅវាអីហ៎NE 2ដងហើយបាទយើងបិទចប់សាក់តេស្តជាមួយនឹងអ្វីដែលយើងបានធ្វើការសរសេរអញ្ចឹងខ្ញុំបញ្ចូលនៅក្នុងនេះបន្ទុក4បន្ទាប់មកខ្ញុំចុច result ទៅវានឹងឆែកថាបន្ទុកនោះគឺបាននីតិ F ជាដើមតែបើយើងបញ្ចូលបន្ទុកនោះធំជាង7ឬក៏ប្រមាណដែលយើងទៅតាមលក្ខខណ្ឌរបស់យើងនេះយើងចុចទៅវានឹងធ្វើការឆែកតែគ្នានេះលទ្ធផលធំជាងបាទបន្ទុក7មានន័យថាបាននីតិ D ចឹងខ្ញុំសង្ឃឹមថាអ្នកនរគ្នានឹងបើសិនជាមានចម្ងល់ត្រង់កន្លែងណាមួយអាច comment នៅខាងក្រោមតាក់ទងទៅនឹងបញ្ហាហ្នឹងហើយកូដនេះអ្នកនរគ្នាអាចសាកអនុវត្តតេស្តជាមួយខ្ញុំទាំងអស់គ្នាទៅអាចបង្កើតដោយរូបដែលខ្ញុំបានគូមិញអញ្ចឹងដល់គ្នាបានឃើញហ្នឹងហើយសរសេរលក្ខខណ្ឌទៅតាមតម្រូវការបងគ្នាទៅណាជាចុងក្រោយខ្ញុំមានវីដេអូនៅចុងវីដេអូបន្ថែមទៀតសម្រាប់បងគ្នាអាចយកទៅសិក្សាបន្ថែមស្រាវជ្រាវបន្ថែមទៀតទៅហើយដល់ដែលនៅខាងក្រោយវីដេអូណាបើសិនជាអ្នកនរគ្នាចង់ចាប់អារម្មណ៍វាមានសិតតែជាវីដេអូល្អៗហើយអ្នកដែលមួយទៀតអ្វីដែលអ្នកនរគ្នាមិនទាន់នោះគឺខ្ញុំសំណូមពរថាអ្នកនរគ្នានឹងធ្វើការ subscribe នៅ channel របស់ខ្ញុំបាទឈ្មោះថា Knowledge Education Cambodia ហើយនៅ channel KH Official ក៏ដូចជា page បង្រៀនផ្នែក computer ផងដែរអរគុណច្រើនសម្រាប់ការទស្សនានៅវីដេអូនេះ